ហើយថ្ងៃនេះស្ងាត់អើយស្ងាត់អត់មានអ្នកមកពិនិត្យជំងឺម្នាក់ហ្មងអីអោម្ចាស់ទឹកម្ចាស់ដីអើយថ្ងៃនេះសូមឲ្យមានអ្នកឈឺ4 10 20អ្នកមកសាធុខសាធុខសាធុខគ្រូប៉ែតនេះអូនហើយអូនឯងមកពិនិត្យជំងឺអីគឺម្ចាស់ណាលោកគ្រូប៉ែតខ្ញុំមកបញ្ញាបាយហើយវាចេះតែឆ្អែតហើយពេលយកប៉ះពេលដេកទៅផ្នែកនេះវាចេះតែបាត់ហើយនៅមានរឿងមួយទៀតណាលោកគ្រូប៉ែតតែខ្ញុំកេងពេលយកមកសបិនខែលោកគ្រូប៉ែតលហូអូយអាហ្នឹងណាជំងឺធ្ងន់ធ្ងរតាក់តងនឹងបេះដូងចាំលោកគ្រូប៉ែតនេះបនិតបេះដូងអើយចាគ្រូប៉ែតប៉ែតយូរម៉ែអត់ទាន់ដឹងចាំតិចទៀតអូគ្រូប៉ែតដឹងហើយម្អូនឯងនេះកើតជំងឺបេះដូងធ្ងន់ធ្ងរអញ្ចឹងហើយម្អូនឯងត្រូវមករកលោកគ្រូប៉ែតជារៀងរាល់ថ្ងៃលោកគ្រូប៉ែតចោះរឿងសេវាវិញនោះលោកគ្រូប៉ែតគិតមិនទៅបើខ្ញុំនេះគ្មានលុយផងណឹងអូអារឿងសេវាមិនបាច់ភ័យទេមីអូនក្អូប៉ែតចាំលោកគ្រូប៉ែតនេះហ្វ្រីឲ្យលោកគ្រូប៉ែតបាត់ថ្នាំណាត្រូវផ្សំអ្វីខ្លះថ្នាំអីលោកគ្រូប៉ែតខ្ញុំមកក្អកវាមិនឈប់នោះទេហើយជិះលបែងហើយណាលោកគ្រូប៉ែតម៉ែមីងមីងឯងមិនឃើញខ្ញុំនេះកំពុងតែមានភ្ញៀវទៅឯងដល់មុខក្អកអត់សុជីវធម៌មានណាមកពីខ្ញុំនេះក្អកមិនឈប់នឹងណាណែមីងបើមីងឯងក្អកអញ្ចឹងមិនមករកគ្រូប៉ែតដូចជាខ្ញុំទេចាស់ដូចមីងណក់តកអាចារ្យភ្លុកក្អកមែនហើយណែក្មួយមិនមកដាក់តនីមីងចេះឯងមិនខ្លាចនរក់ស៊ីក្បាលទេមកអាពេតនរក់មីងមកមើលមីងមានលុយមានមិនសមទេណាណែអាក្អូនឯងមិនមាននាងនេះមើលកើតមិនមីងមើលផងណែមីងមីងចាំស្ដាប់ខ្ញុំឲ្យច្បាស់មីអូនខាងណេះគេនៅស្អាតគេនៅសគេនៅខ្ចីគេគឺជាទំពាំងស្នងឫស្សីដ៏ល្អចំណែកឯមីងវិញមីងចាស់ហើយខ្ញុំព្យាបាលឲ្យមីងបានមួយថ្ងៃពីរថ្ងៃស្លាប់បាត់ផងក៏មិនដឹងហើយនៅមានមួយទៀតមីងមើលផ្លាក់ពេតខ្ញុំផងខ្ញុំសរសេរថាយ៉ាងម៉េចងួក្មួយឯងផ្លាក់ហ្នឹងគេអានថាម៉េចបើមីងអត់ចាស់សយមកទួផងហ្នឹងក្មួយចាំខ្ញុំនេះអានឲ្យមីងស្ដាប់ស្រីចាស់ហាមចូលក្មួយមីងសំវណ្ណណាក្មួយជួយមីងម្ដងទៅមីងក្អកច្រើនឆ្នាំហើយក្មួយជួយជំរុញមីងម្ដងទៅណាក្មួយណាបានបានមីងចាំខ្ញុំមកជួយមីងក៏បានដែរកុំឲ្យថាខ្ញុំនេះចិត្តដាច់ពេកនៅមុខស្រីស្អាតភូមិណែមីងឆ្នាំផ្ដាសាយឈឺក្បាលមីងយកតលេតទៅដឹងតបាត់ក្អកឲ្យឈប់មីងមានកាយក្មួយលុយថ្លៃឆ្នាំលុយហ្នឹងហើយមួយលេបនេះប្រហែលមួយលេបនេះ100,000 100,000ហ្នឹងហើយនេះគុំតែខ្ញុំយកមុខដល់មីងឯងទេថាមីងឯងងាប់ស្អីស្អីចៃអញ្ចឹងមកខ្ញុំយកតែ100,000ម៉ែងាប់100,000ហើយយកមុខដល់ឯងទៀតអូយអូយលោកគ្រូប៉ាត់អីគេចុះផ្នែកនេះអូឈប់ឈប់មីអូនចាំលោកគ្រូប៉ាត់នេះមើលឲ្យណែមីងមកក្អែពេលហ្នឹងបានឆ្នាំហើយទៅចេញពីផ្ទះខ្ញុំមកអូនីកាត់ចង្វាក់ឯងអស់មីអូនណាចាំបងនេះមើលឲ្យម្ដងទៀតអូយជាពីណាគេហ្នឹងលោកគ្រូប៉ែតគាត់ប្តីខ្ញុំខ្ញុំភ្លេចណែនាំថាម៉េចមានប្តីហ៎អូអូយដៃធ្ងន់ម៉ាយើងគឺជាកូនសិស្សអេពូថង
ទួលម្ដាយទៀតទៅអូយអូឯងខ្ញុំហ្នឹងគេតាំងពីយប់មិនទាន់បាត់ទៀតឯងបាទអញ្ចឹងឯងនៅចាំផ្ទះហ្នឹងឯងណាខ្ញុំទៅរត់ទៅតាមលោកគ្រូពេទ្យសង្ហាសិនអឺឯងឈប់មិនកែអីឯងឯងគឺជាមនុស្សប្រុសឯងទៅរត់ទៅតាមលោកគ្រូពេទ្យសង្ហាហ្នឹងបើហេតុជាគេនេះមិនលក់ឲ្យទេលក់ត្រូវតែមនុស្សស្រីបងគេលក់ឲ្យអញ្ចឹងឯងនៅចាំផ្ទះណាខ្ញុំជាអ្នកទៅទិញឲ្យអឺឯងតែឯងប្រយ័ត្នផងណាព្រោះថាលោកគ្រូពេទ្យសង្ហាហ្នឹងព្រះនារីសាហាវខ្ញុំដឹងហើយណែឯងអូយយយយអូយពេលគេឈឺអូយលោកគ្រូពេទ្យជាអ្នកមើលចុះពេលលោកគ្រូពេទ្យឈឺបេះដូងអ្នកណាជាអ្នកមើលអូយលោកគ្រូពេទ្យលោកគ្រូពេទ្យនេះមុខលោកគ្រូពេទ្យទៅអីណាអូអូគឺថាព្រឹកមិញនេះលោកគ្រូពេទ្យណាបានចូលប្រគុណតែលោកគ្រូពេទ្យនេះមិនប្រយ័ត្នក៏បានល្អដួលចូលចានប្រគុណហ្នឹងណាតែមិនអីទេអាហ្នឹងរឿងតិចតួចលបួឆ្ងាយបេះដូងចាលោកគ្រូពេទ្យហើយតែចុំអើតអាចមករកអីផងចាលោកគ្រូខ្ញុំមករកថ្នាំរៀកអូនេះអូនថ្នាំលោកគ្រូពេទ្យហើយថ្នាំនេះអត់ប្រមាណលោកគ្រូអូអូមិនអីទេមីអូនជាប់ក៏បានដែរចាលោកគ្រូពេទ្យអញ្ចឹងខ្ញុំអរគុណឯណាបាទអូយអូយប្រពន្ធឯងយូរម្ល៉េះវៃម៉ែឯងមកហើយណាថ្នាំឯងនេះឯងអូយឯងមិនក៏ខ្ញុំលើថ្នាំរីវាកាន់តែរីកខ្លាំងជាងមុនចឹងឯងសាទៅសួរអាពាក់ឈួតនឹងមើចាឯងចាំខ្ញុំមកទៅសួរអូយញ៉ែនេះស្កាត់មួយទៀតវ៉យលោកគ្រូប៉ែលោកគ្រូប៉ែលោកគ្រូប៉ែមានកាយទៀតហើយមានាងលោកគ្រូប៉ែថ្នាំលោកគ្រូប៉ែឲ្យខ្ញុំឲ្យនេះជំងឺលេបហើយកាន់តែរីកលើដើមជើងលោកគ្រូប៉ែអាក្រែងមានាងឯងរស់ថ្នាំរីអីមិនរស់ថ្នាំបាត់រីអីណាអញ្ចឹងលោកគ្រូឲ្យទៅត្រូវហើយអញ្ចឹងម្ដងនេះខ្ញុំមករស់ថ្នាំបាត់រីអូរស់បាត់រីអីចាអឺប្រាំអញ្ចឹងមកណែមានាងអាចាលោកគ្រូប៉ែឲ្យអស់ប្រមាណឲ្យលោកគ្រូប៉ែអូស្អាតស្អាតដូចមានាងឯងចឹងមិនលុយមិនកាក់អីទេចាលោកគ្រូអរគុណណាលោកគ្រូអូតានេះចង់ថ្នាំទៀតអីអងឆាតខ្ញុំគិតថាចង់ទៅទិញថ្នាំទៅទិញថ្នាំស្អីទៀតអីនេះទៅម្ដងណាក៏ឃើញញ៉ៃគ្នាដែរនេះបងស្អាតប្រពន្ធនឹងហើយអូនណាចង់ត្រោះអាប៉ែតមុខដូចចុចនឹងទៀតអីបើអូនហ៊ានទៅម្ដងទៀតបងនេះនឹងដាល់វាឲ្យបាក់ទុំច្មោះអត់ទៅក៏បានដែរចូលទៅវិញហើយថ្ងៃនេះបាត់មួយស្រីស្អាតអស់លីងស្រីចាស់ក៏មិនឃើញមកហើយមកវាផ្លាក់នោះហើយព្រោះតាផ្លាក់នោះចោលសិនលោកគ្រូពេទ្យអូយមិញតូចតើហើយមិញអញមកដល់ទៅពីពេលណាមើលមុខឲ្យដូចខ្មោចហើយសក់វិញដូចមិនដែរសិតមកពីខ្ញុំងាប់បាត់ហើយនោះអីដោយសារតែឯងមិនមើលយើងថាម៉េចមីងតូចស្លាប់ហើយមែនអេត្រូវហើយថ្ងៃនេះយើងនឹងមកសម្លាប់ឯងកុំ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 ខ្ញុំមកគ្មានចេតនាមិនមើលមីងនោះទេកុំកុំអូយអូយនេះខ្ញុំមកយូរសាប់ទេហើយខ្ញុំស្មានតែមានទៀតអូយកុំតែភ័យប្រ
គ្រូប៉ែអើយខ្មោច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 ណាស់មួយមីងដែរអូយមីងតូចនេះមីងទេហើយមីងមិនទាន់ស្លាប់ណាស់ហើយមីងមិនទាន់ស្លាប់ទេតែគាត់បិះងាប់អូយបានចឹងមីងចាប់ខ្ញុំហ៎ជួយព្យាបាលមីងណែមីងថ្នាំខ្ញុំហ៎ឲ្យមីងព្រីបញ្ចុលអុយទេអរគុណណាស់មួយបាទបាទមីងចាំមីងទៅសិនណាណាបាទអូយចាប់ពីថ្ងៃនេះតទៅខ្ញុំត្រូវជួយព្យាបាលអ្នកជំងឺមិនថាចាំមិនថាក្មេងខ្ញុំមិនត្រូវធ្វើបែបនេះទៀតទេ